ឆ្នាំនេះចំការស្វាយចន្ទី4ហិកតារបស់ខ្ញុំធ្វើឲ្យខ្ញុំឌីមិនលក់បកមិនលហើយរដូវប្រាំងស្លឹកវាពណ៌លឿងឬវាពណ៌ខ្មៅมันចេញផ្លែផ្កាมันលូតមិនលាស់ខ្ញុំបានសាកល្បងប្រើគ្រប់ទាំងអស់ជីគីមីមកពីប្រទេសថៃជីឬមកពីកម្ពុជាហើយនឹងជីថ្លៃដែលណែនាំចេញពីប្រទេសវៀតណាមខ្ញុំបានប្រើទាំងអស់បានតែប្រហែលសប្តាហ៍ប៉ុណ្ណឹងវាក៏คล้ายទៅជាដូចដើមទាំងអស់ខ្ញុំបំរុងថាត្រូវតែកាប់បំផ្លាញចោលទាំងអស់ព្រោះថាខ្ញុំវាអស់សង្ឃឹមបន្ទាប់មកថ្ងៃមួយលោកជីនដែលជាមិត្តរបស់ខ្ញុំជាយូរឆ្នាំមកហើយដែលគាត់នៅខាងព្រះវិហារបានមកលេងនឹងខ្ញុំហើយប្រាប់ខ្ញុំថាលោកស៊ីថនណាសាកល្បងការគ្រីនទៅខ្ញុំក៏យកទៅប្រើប្រាស់នៅលើដំណាំរបស់ខ្ញុំបានចំនួនតែ2ខែដើមស្វាយចន្ទីរបស់ខ្ញុំក៏ចេញលូតលាស់ល្អមែនទែនដំបូងឡើយខ្ញុំដូចជាមានការសង្ស័យខ្លាំងណាស់ព្រោះថាខ្ញុំបានចំណាយលុយអស់យ៉ាងច្រើនហើយខ្ញុំមិនដែលបានជោគជ័យប៉ុន្តែដោយឃើញថាចំការរបស់លោកជីនគឺមានពណ៌បៃតងហើយខ្ញុំក៏សម្រេចចិត្តសាកល្បងទៅលើចំការដ៏អាក្រក់របស់ខ្ញុំចំនួន1ហិកតាពិតជាមិនគួរឲ្យជឿទេក្រោយពីបានស្រោចទឹកបានតែ5ថ្ងៃក្រោយមកដើមស្វាយចន្ទីដែលងាប់របស់ខ្ញុំក៏ត្រូវបានរស់ឡើងវិញហើយឫសវ័យក្មេងរបស់វាពណ៌សគឺសុទ្ធតែលូតលាស់យ៉ាងក្រាស់ស្លឹកពណ៌លឿងក៏คล้ายទៅជាបៃតងហើយភ្លឺបន្លកដោះចេញមកលឿនហើយក្រាស់ជាងស្លឹករុក្ខជាតិនានាដែលមិនត្រូវបានស្រោចទឹកក្នុងរយៈពេល3ដង15ថ្ងៃក្រោយមកផ្ទៃដី1ហិកតាដែលជាដំណាំស្វាយចន្ទីរបស់ខ្ញុំត្រូវបានរស់ឡើងវិញទាំងអស់ហើយគ្រប់ដើមឈើទាំងអស់មានប្រណិតមានសភាពបញ្ជាក់ថាគ្មានជំងឺទេរដូវនេះគ្រួសារខ្ញុំបានទទួលផលចិត្ត2ដងប្រៀបធៀបនឹងឆ្នាំមុនប៉ុន្តែតម្លៃជីបានត្រឹមតែពាក់កណ្ដាលតែប៉ុណ្ណោះគណនាបានជាមួយនឹងការគ្រីនមួយដបអាចលាយទឹកបានដល់ទៅ500លីត្រល្មមស្រោចស្រពទៅលើចំការ1ហិកតាថោកជាងជីគីមីទៅទៀតជាពិសេសដីចំការរបស់ខ្ញុំវាលែងរឹងដូចពីមុនទៀតហើយរុក្ខជាតិមានសភាពល្អណាស់ធម្មជាតិមិនចាំបាច់ប្រើសារធាតុគីមីទេឥឡូវខ្ញុំណែនាំឲ្យជឿជាក់ទៅដល់ការប្រើប្រាស់ជីកាគ្រីនេះប្រជាពលរដ្ឋក្នុងសហគមន៍កំពង់ធំទាំងអស់ដើម្បីឲ្យអ្នកទទួលស្គាល់និងបានទទួលផលពីផលិតផលជីកាគ្រីនដោយជោគជ័យកាគ្រីនជីជីវសាស្ត្រគីមីរបស់សហភាពអឺរ៉ុបពិតជាមានប្រសិទ្ធភាពសម្រាប់គ្រាប់ស្វាយចន្ទីនៅកម្ពុជា